អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមីមីយេតាអ្នកស្ដាប់កម្មវិធីកបិតមន្តេខ្មាំងជាទីគោរពនេះជានីតិកបិតមន្តេខ្មាំងសំជួនការចាប់អារម្មណ៍ទៅនឹងព្រឹត្តិការណ៍អន្តរជាតិបាទតាមពិតអ៊ំធ្វើការជាប់ទៅនឹងផ្លេចតាំងរឿងណែបុណ្យមេដាទៅទៀតហើយខ្លួនឯងនឹងអួតអាងថាណែឆ្លាញ់ម៉ែណាបបួលនេះទៅបុណ្យមេដាហ្នឹងដល់ឆ្នាំនេះណែប្រកាសយឺតពេលបន្តិចផងតាមពិតមិនមែនជាយឺតណាស់ណាទេបងប្អូនមាននៅក្នុងថ្ងៃអាទិត្យដដែលទេទៅបីបងប្អូនស្ដាប់នេះវាថ្ងៃច័ន្ទទៅហើយហើយតាំងពីដើមឆ្នាំមកអ៊ំមាននិយាយពីរឿងមេដាជាញយដោយសារតែបុណ្យមេដានៅក្នុងប្រទេសនានានៅលើលោកនេះចាប់យកថ្ងៃទៅតាមសារៈសំខាន់របស់បរិយាកាសអំណោយផលរបស់ប្រទេសនិងវប្បធម៌នៃប្រទេសនោះឯងហ្នឹងវាអត់ដូចគ្នាជាច្រើនដោយហេតុនេះហើយវាផ្សេងផ្សេងគ្នាទេរឿងដែលសំខាន់ហ្នឹងអ៊ំបាននិយាយថាបុណ្យមេដាទៅបីមានថ្ងៃមួយដែលគេជ្រើសរើសថាជាបុណ្យមេដារបស់ប្រទេសណាមួយដោយចំពោះនឹងក៏ដោយយើងខំប្រឹងធ្វើបុណ្យមេដាដល់ម្ដាយរបស់យើងនឹងរាល់ថ្ងៃមានចិត្តនឹងឯងរាល់ថ្ងៃទើបត្រឹមត្រូវបុណ្យមេដាអ៊ំនឹងទៅនិយាយទៅថ្ងៃពុទ្ធទៅចោះថ្ងៃនេះណាគ្រាន់តែជម្រាបអរគុណអបអសាទរទៅនឹងបុណ្យមេដាណែពិភពលោកអូយអ៊ំអត់ដឹងទេអ៊ំទៅលឺសូណែព័ត៌មានពីសុខភាពមកនឹងថាអាទិត្យនេះថាអីច័ន្ទគៀពុទ្ធអីឈប់អីទៀតតែបុណ្យអីទៀតអ៊ំអត់ដឹងវិញបងណែវល់អស់ណែសុខភាពយើងឈប់នោះសែនឈប់ឈប់នោះសែនឈប់ឈប់នោះសែនសុខយើងក្រផងយើងឈប់ម្លងទោះបីជាយើងមានក៏មិនត្រូវឈប់យ៉ាងដែរឃើញទេបងប្អូនយើងក្រផងយើងឈប់អីម្លងអាក្រផងយើងឈប់អីម្លងនឹងវាជានិស័យនៃការធ្វើការវាលខិលខៈវាធ្វើឲ្យក្រុមហ៊ុនជាច្រើនដែលគេត្រូវការដែលយើងស៊ីឈ្នួលធ្វើការអ្វីមួយរបស់ក្រុមហ៊ុននឹងវាលខេលខៈរបស់គេគេអត់ធ្វើការចឹងទេអាហ្នឹងយើងក្រផងឈប់អីម្លងនឹងគេហៅថាណែក្រផងមិនគិតខ្លួនក្រទេអត់ទៅបីជាមានក៏មិនត្រូវឈប់ម្លងជាបុគ្គលជាឯកតបុគ្គលអ្នកឯងមានលុយចង់ឈប់អីធ្វើទៅអាហ្នឹងជាឯកតបុគ្គលប៉ុន្តែជាសង្គមជាប្រទេសមិនត្រូវបណ្ដោយឲ្យឈប់ម្លងវាគួរឲ្យអស់សំណើចណាស់ស្រុកយើងណារឿងឈប់ហ្នឹងអត់ល្អទេបងប្អូនបាទត្រឡប់មកវិញអបអសាទរទៅនឹងបុណ្យមេដាហើយឈប់អីដោយអមអត់ដឹងទេគាត់ចាប់អារម្មណ៍ទៅនឹងបុណ្យមេដានឹងមួយហើយនឹងមួយទៀតនឹងចាប់អារម្មណ៍ទៅបុណ្យមេដាមួយដែរនឹងគឺថ្ងៃកំណើតរបស់ប្រទេសអ៊ីស្រាអែលឬក៏ថាថ្ងៃកំណើតឡើងវិញថ្ងៃកកើតនៃប្រទេសអ៊ីស្រាអែលឡើងវិញគឺថ្ងៃទី14ខែឧសភាហ្នឹងថ្ងៃទី14នៅឆ្នាំ1948សូមជម្រាបថាវប្បធម៌របស់ជនជាតិអ៊ីស្រាអែលអ៊ីស្រាអែលជាប្រទេសផងហើយជាសាសនាផងវាស៊ីសងតាគេនិយាយអំពីសាសនាឬក៏និយាយអំពីប្រទេសទេជាប្រទេសមិនមែនជាប្រទេសដែលមានរដ្ឋធម្មនុញ្ញនឹងឯងជាសាសនាទេមែនទេណាគឺជាប្រទេសដែលគ្រប់គ្រងបែបក្រហមមិនមែនជាសាសនាទេប្រទេសអ៊ីស្រាអែលក៏ប៉ុន្តែប្រទេសអ៊ីស្រាអែលសាសនារបស់អ៊ីស្រាអែលដែលគេហៅថា Jewish នឹងគឺអត់មានមិនមែនពូជពងទេអ្នកណាក៏អាចចូលជា
ศาสนาอยู่ชนังไอ้บาดแต่อันนั้นไปขอขณีนะเนี่ยเฮ้ยศาสนาอิสราเอลเกมันเศร้าเนี่ยเกมันเศร้าปีบาเนี่ยแมนมันเศร้าปีบาเนี่ยพิจารณ์นั่งคือถ้าเราปุ๊บจนจิตอิสราเอลเราปัจจุบันนี่จะไปเสนอเราเลือกไปพบโลกอย่างนี้กรอยสังเกตโลกในที่ปีเจ็ดปีเศษนั่งเกี่ยกายแปรสัมบัมนาศาสนามวยจำนวนทมนั่งก็กายแปรปะปีนีเซมเซนระบบนะกรมเซมเซนนั่งไอ้ก็กายแปรเอาที่หาโดยเฉพาะการปิดดามจนเจ็ดอิสราเอลนั่งคือนะเกี่ยจราจรแต่ประกันถ้าสตรีอิสราเอลนั่งแองกิอัดอ้อยเรียบกาเต้าเนี่ยศาสนาเซิงหรือก็เนี่ยจนเจี๊ยบเซิงเถอปีโปรสตรีหรือว่าอิสราเอลนั่งแองเจียเนี่ยได้รักษาตุกให้คุ้มครองนู่นแบบบัตรศาสนาหรือว่าอิสราเอลนั่งเพราะเกี่ยอัดเต้าเรียบกาเนี่ยเนี่ยเซิงตัวเตี้ยบานกับปันแต่ใส่นั่งอัดเลยปันแต่ไอเรานี่บาปดังสาบานเนี่ยชนเจ็ดอิสราเอลจิตรานเราเลือกไปพบโลกอย่างนี้เจ้าพิเศษนกนองประเทศนกใส่นั่งกัดเต้ากาจมวยนั่งนะฮะบาร์ฟเซิงจิตรานไฮบาร์ฟนั่งก็กาจมวยนั่งจุดจิตเซิงจิตรานในนกกาในนี้ยังเคยสาบานโกนภาษาเพราะให้หนึ่งมวยให้หนึ่งโกนภาษาใส่มวยระบาดโลกประเทศในทวีปใดฉลองนั่งเองกดเรียบกาปได้ให้หนึ่งเรียบให้หนึ่งกาปปนเจจุนจิตนะเจเนี่ยการศาสนาอิสราเอลนั่งอมจังไปเจอนั่งอ่อยดังได้แต่บงแล้วกี่อัดหนึ่งเศร้าบางหายหนึ่งผ่องได้กับพันแท้ดอยซาตาปอบปุ่มมีเดียนั่งเกสอปประเทศนี้ทับใดนี่ขั้วประมาณอมถาบาปนะบาปนะบาปนะมันเหนื่อยมันเหนื่อยไอ้ดอนจังบาปนะวิอัดเปิดซ้อนั่งนะคือถ้ากาแดดสอบเพิ่มนะบ้านบรรดาเอาเยื่อประพฤติเอาอำเภอแดดข้อสกองคือรมโลภก็เถื่อได้กิจจ์ถากอดนังไอ้เจียมมนุษย์ได้สอบแต่การนักกิจจ์ปปุกหางสดำนี่กิจชนนะกิจชนถ้าเมามากระจับบางคนกิจมามากระจับได้ปปุกหางสดำนั่งคือปปุกได้สอบคอมมิวนิสต์ปปุกได้สอบในสังคมนิยมปปุกได้สอบในปอสมบ่าวสบายเซิงปีสบายซาให้รวมนึงไอ้พองได้นั่นคือพวกปุ๋ยได้สอบจนจิตยิวช์ปีพวกเกย์โยกอันนั้นจะตกเปียจะมวยหนึ่งฮิตเลอร์นะพวกฮิตเลอร์จะเนี่ยได้สำหรับเรื่องเกี่ยวจนจิตยิวช์นั่นนะบางคนโดยตามพวกฮิตเลอร์มันแมนจะดำเตะอันนั้นเกย์ตามพวกคือก่อการล้างปีเชวินเตะนะให้ได้เห็นนั่นให้เก็บบำเปียอันนั้นเต้าประเทศนี้ทำได้ชั่มนั่นถ้าอันนั้นโลกนั่นเองก็เจเนียดสอบจนเจียนยูสได้นิจจำเรียงระบาปปุ่ยช่วยได้กิจเรียงอันนึงอยู่อยู่ไปเจ้ากิจเชียงตามเหนือยังเต้ากิอัดดังทายไปเชียงนึงเวียหัวได้ระแกดังไงนะกิทบไปจำนึงไอ้คนภาษาคนเนี่ยเจียนยูสได้ให้เรียบกายโดยเอวังกาหนึ่งคือเนี่ยเถ้าโจลตัวคางยูสนึกบ้างนะอากิโจลโดยสมัครจัดพังคนได้เนี่ยคือเจียกรุษาได้เกี่ยกันเนี่ยเกี่ยกันตำเนียมรอบทั้งไอ้คลางคลานะแต่ขางเชวิงเจียกอดนั่งไอ้เจียละโหดดอลตอนจังอักระเป๋บำเปียนอักเข้าหายนึกก็เต้าอัดดังครูนในมาบนโอเคอย่างนั้นไรประเดี๋ยวประปนทั้งไอ้บานเพื่อดำเนาเต้าชั่วเจียดำนางเอาปกไว้ปันแต่ดอยซาตะโกนภาษาหนึ่งจนจิต Jewish จะเนี่ยกันศาสนาอยู่แต่ Jewish หนึ่งพ้องก็เนี่ยวิจัมแต่เต่าจิตโดยจิตดำนางเราบอกเอาปกหนึ่งแต่ดังเลยวิคลายเต่าจีเนี่ยคลายเต่าจีเกี่ยวกับภาษาจีพิวดาสำคัญเราบอกประเทศอิสราเอล
ពីព្រោះប្រទេសអ៊ីស្រាអែលធ្វើបុណ្យឆ្នាំ70ធ្វើបុណ្យឆ្នាំ70នៅពេលដែលខ្លួនបានប្រកាសឯករាជ្យហ្នឹងអឺដោយរួមទាំងអឺរួមទាំងអេមបាស៊ីស្ថានទូតនឹងស្ថានទូតអមកាំងណាអមកាំងនឹងណាអមជាអ្នកនិយាយមួយមួយផងឲ្យដល់ចឹងដល់ពេលចាស់ហើយវាកាំងគួរបាល់អមវាកាំងកាំងនឹងដោយកុំព្យូទ័រវា overload ចឹងកាំងកាំងយល់ទេដល់ចឹងអ្នកស្ដាប់អមនឹងអ្នកខ្លះគេថាតាំងចិត្តណាអមនិយាយនឹងយឺតឲ្យតាំងណាកាំងកាំងនឹងឯងអើនឹងធ្វើមិនទេណាអមចាំមើលបងប្អូនទៀមទីឲ្យអមឈប់ច្រើនទៅអមនឹងឈប់ហើយអត់អីទេពីព្រោះដល់ពេលល្មមគួរតែឈប់ហើយហើយវាផលជាចិត្តដល់ពេលឈប់ហើយផងដែរណាអូចាស់ហើយណែភ្លេចភ្លាំងជាច្រើនអឺអមប្រាពាក្យថាអូខេអមញ៉ឹងអមនិយាយអំពីរឿងស្ថានទូតអាមេរិកបានប្រកាសឬទៅទីក្រុងយេរូសាឡឹមសូមជម្រាបថាប្រទេសអ៊ីស្រាអែលស្ថានជាប្រទេសតែមួយគត់នៅលើលោកនេះបងប្អូនឃើញច្រើនហើយដែលត្រូវបានគេចង់ថាអាកគេចង់ថាជន់ពន្លិចមិនឲ្យប្រទេសនឹងឯងកើតឡើងនោះផងហើយដោយសារតែខ្លួនកើតឡើងហើយនឹងទៅបីជាមានទំនាក់ទំនងបរទេសមានទំនាក់ទំនងទៅបរទេសដល់158ប្រទេសបងប្អូនមានទំនាក់ទំនងដល់ទៅបរទេសណា158ហើយមានស្ថានទូតអ៊ីស្រាអែលនឹងមាន107ប្រទេសបងប្អូនមិនមែនធម្មតាទេ107ប្រទេសក៏ប៉ុន្តែប្រទេសទាំងអស់ហ្នឹងគឺអត់មានអ្នកណាគេមានស្ថានទូតនៅយេរូសាឡឹមទេទាំងអស់គេនាំគេស្ថានទូតវានៅទីក្រុងតែឡាវីវហើយសូម្បីតែអាមេរិកនឹងដែលសភាបានសម្រេចតាំងពីឆ្នាំ1995ថាឲ្យអនុញ្ញាតយល់ព្រមយល់ស្របឲ្យរើស្ថានទូតទៅនៅទីក្រុងយេរូសាឡឹមនឹងក៏ប្រធានាធិបតីជាច្រើនអាណត្តិតាំងពីកាលនឹងឯងមើលបៀខ្លិនតិននៅកាលនឹងឯងតាំងពីបៀខ្លិនតិនមកណែជូជបុសមកអូបាម៉ាគឺដល់3 4អាណត្តិហ្នឹងប្រធានាធិបតីនៅតែអត់រើទេរហូតដល់តែប្រធានាធិបតី Trump សម្រេចចិត្តថារើហ្នឹងមិនមែនអមជឿថាមិនមែនដោយសារតែកូនប្រសាគាត់នឹងជា Jewish ទេសភាពការនៅលើពិភពលោកនឹងវាមានការផ្លាស់ប្ដូរជាច្រើនហើយគាត់គឺជាប្រធានាធិបតីដែលហ៊ានធ្វើសេចក្តីសម្រេចចិត្តហ៊ានធ្វើនៅអាការណាដែលត្រូវទោះបីជាការដែលត្រូវនោះវាមិនមែនប្រជាប្រិយយ៉ាងណាក៏ដោយទោះបីការដែលត្រូវនឹងមិនមែនជាប្រជាប្រិយយ៉ាងណាក៏ដោយគាត់នៅតែធ្វើពីព្រោះធ្វើដូចជាការដូចជាអាមេរិកដែលសម្រេចចិត្តឬស្ថានទូតទៅនៅទីក្រុងយេរូសាឡឹមហ្នឹងណាបងប្អូនគឺអង្គសូមជម្រាបប្រកាសណាអត់មានស្អីចំណេញដល់ណែដូណាល់ត្រាំទេបងប្អូនអើវាច្បាស់ជាចំណេញបានជនជាតិយូយដែលដែលជាជនជាតិអាមេរិកកាំងនឹងឯងបានបដូរស្លឹកឆ្នោតអីវាបានមួយចំនួនដែរប៉ុន្តែអមជឿថាវាគ្មានអីធំដុំទេវាបន្តិចតួចទេគឺថាខាតច្រើនណាស់ប៉ុន្តែគាត់នៅថាធ្វើដោយហេតុនេះអមជឿថាគឺជាអំពើជាទីគោរពហូចប្រធានាធិបតីដែលនៅខាងឆ្វេងសោះនឹងអូចាប់ដល់ទៅឡើងមកនោះវាទៅជាធ្វើអ្វីអាការងារខាងស្ដាំទាំងអស់ហើយមកទល់ពេលនេះឃើញថាគាត់រិទ្ធអេរិយាប័ត
ចេះតែបដូរទៅបដូរទៅណាអំបន់ស្រន់ឲ្យគាត់ឈប់សរសេរផ្ដេសផ្ដាសនឹងទៅហើយនឹងឈប់និយាយផ្ដេសផ្ដាសទៅក៏និយាយអាណាដែលដោយថាអាណាដែលវាហលវាធំក្លិនខ្លាំងពេកអីក៏និយាយទៅអីណាចឹងទៅអានឹងចេះតែល្អឡើងល្អឡើងល្អឡើងហើយក៏ប៉ុន្តែដោយសារតែឆ្កែព្រុសគ្រប់ទិសទីឆ្កែព្រុសនឹងគឺមីឌៀនឹងគឺថាជាង 90% មែនបងប្អូនហើយព្រុសនោះព្រុសបំពេញនឹងក៏ព្រុសដែរដល់អញ្ចឹងទៅបាទយើងមិនមែនជាគាត់នឹងប៉ុន្តែគាត់នឹងក៏ដោយដោយអមថានឹងអាការនឹងគេព្រុសប្រឆាំងនឹងគាត់នឹងគឺថាភិកច្រើននឹងគឺដោយសារតែគាត់នឹងវាមាត់ដាច់មាត់ស្អុយវាប្រដាចឹងបានបណ្ដាលឲ្យអញ្ចឹងអានឹងក៏វាមួយដែរប៉ុន្តែចង់និយាយថាបើយើងជាគាត់វិញមិនដឹងជាធម្មបានប៉ុណានឹងអមអត់ដឹងដែរអមមិនធ្លាប់ដែរដល់ចឹងលើយើងណែអូនិយាយថាម៉េចវាមិនច្បាស់ទេអូខេយ៉ាងណាក៏ដែរបងប្អូនគិតមើលអរពទាំងមូលគេថ្កល់ទោសនៅសេចក្តីថ្លែងការណ៍របស់គាត់ដែលរើស្ថានទូតទៅនៅយេរូសាឡឹមពីតែលាវិបទៅយេរូសាឡឹមនឹងទាំងអស់អឺរ៉ុបមានតែប្រទេសហង់គ្រីប្រទេសរូម៉ានីហើយនិងសាធារណរដ្ឋឆែក3នឹងទេដែលទៅចូលរួមពិធីបុណ្យរំលឹកខួបទី70ឆ្នាំរបស់ប្រទេសអ៊ីស្រាអែលដែលកើតឡើងវិញហើយនៅអាមេរិកខាងត្បូងមានប្រទេសហ្គាតាម៉ាឡាហើយនិងប្រទេសប៉ារ៉ាហ្វាយពីរនឹងឯងបានប្រកាសហើយនឹងរើស្ថានទូតរបស់ខ្លួនទៅតាមអាមេរិកណែចំណុចហ្នឹងដែលអមចង់ជម្រាបបងប្អូនសូមជម្រាបថាដោយសារតែអាមេរិកអត់ទៅនឹងហើយដែលអត់មាននរណាទៅសោះយើងថាចារណាដោយសារតែអាមេរិកអត់ទៅអត់មាននរណាទៅហូចព័ត៌មានក៏ច្បាស់ចឹងដែរថាតើកាលណាអាមេរិកទៅវាមានអ្នកដែលទៅតាមណែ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 វាចេះពីព្រោះថាពីព្រោះថាកាលពីមុនហ្នឹងយើងចង់និយាយថាបើអញ្ចឹងហ្នឹងវាអញ្ចឹងមែនហ្នឹងណែយើងថាចេះទៀតថាវាអញ្ចឹងហើយហ្នឹងបានវាអញ្ចឹងហ្នឹងណាអើវាអញ្ចឹងល្មេចវាអញ្ចឹងថាណែឯងចង់ថាអាមេរិកអត់មានឥទ្ធិពលហ្មេចអាមេរិកមិនកើតមិនអកអាមេរិកចង់មិនចង់អាមេរិកធ្វើអីហ្នឹងវាមានឥទ្ធិពលជះទៅលើប្រទេសនានាជាច្រើននៅក្នុងករណីនេះបង្ហាញច្បាស់លាស់ថាពីមុនមកអរណាខ្វើខ្សោះដល់តែឥឡូវហ្នឹងអាមេរិកថាអាមេរិកមានថាអាមេរិករើហ្មងរើហើយនេះរើហើយរើទៅឋានទូតទៅកន្លែងទៅយេរូសាឡឹមហើយបានជាគេនាំគ្នាទៅធ្វើបុណ្យហ្នឹងពីព្រោះអ្នកធ្វើអត្ថាធិប្បាយក្នុងរដ្ឋយោជាច្រើនដែលសុទ្ធតែជាជនជាតិយូយណាបងណែដែលអ៊ំស្ដាប់ហើយនានាការខាងស្ដាំដែលល្អល្អដែលអ៊ំគោរពហើយស្រឡាញ់ណែហើយសិក្សាជាច្រើននឹងឯងគឺសិតតែគេឈប់ហើយជាភ្ញៀវទៅចូលរួមពិធីបុណ្យឯករាជ្យយើងណែអ៊ំពលចលំភើពាក្យឯករាជ្យហ្នឹងក៏អត់ត្រូវទេបងប្អូនពីព្រោះបុណ្យឯករាជ្យគឺបុណ្យដែលប្រទេសនោះឯងធ្លាប់ជាអតីតអាណានិគមរបស់ប្រទេសណាមួយដល់ចឹងទៅបានឯករាជ្យដល់ចឹងបានបុណ្យឯករាជ្យដោយស្រុកខ្មែរយើងវាមានបុណ្យឯករាជ្យចំណែកប្រទេសអ៊ីស្រាអែលគឺជាប្រទេសដែលកសាងឡើងវិញបើអញ្ចឹងនឹងបានជាអមច្រើនប្រើពាក្យថាក្រោយពេលដែលអ៊ីស្រាអែលបានប្រមូលផ្ដុំកើតទៅជាប្រទេសឡើងវិញក្រោយពេលដែលបាត់បង់ប្រទេស2000ឆ្នាំទៅហើយនោះអស្ចារ្យណាស់ជាប្រទេសតែមួយគត់នៅលើលោកដែលបាត់បង់2000ឆ្នាំហើយកើតមកវិញនឹងឯងអូខេគេនាំគ្នាទៅនឹងគឺក្រោយពេលដែលអាមេរិកប្រកាសហើយនឹងប្រទេសពីរនឹងឯងហ្គាតាម៉ាឡានៅអាមេរិកកណ្ដាលប៉ារ៉ាហ្វាយនៅអាមេរិកខាងត្បូងអមសូមរំលឹកជម្រាបបងប្អូនផងដែរថាដូចជាប្រទេសប៉ារ៉ាហ្វាយហ្នឹងបើមិនប៉ារ៉ាហ្វាយប៉ារ៉ាហ្វាយហ្នឹងមាន
កូនភាសាខ្មែរមួយរូបបងប្អូនជនជាតិប៉ារ៉ាហ្វាយមួយនឹងឯងរៀបការជាមួយនឹងជនជាតិខ្មែរធ្លាប់ធ្វើការនៅស្ថានទូតអាមេរិកនៅភ្នំពេញចំនួនលន់ណុលហើយคล้ายទៅជាជនភៀសខ្លួនដែលរស់នៅនៅ New Orleans ដែលអមស្គាល់គ្នានឹងកាលនឹងហូចឥឡូវវាបាត់តែអ្នកនងយួរគាត់នឹងឯងមិនដឹងជាទៅណាទេអូខេយ៉ាងណាក៏ដោយណែដោយបុណ្យជាតិរបស់អ៊ីស្រាអែលដ៏សំខាន់នេះហើយណែអ៊ីស្រាអែលអរគុណលោកប្រធានាធិបតីឆ្លំខ្លាំងណាស់ទោះបីជារឿងនេះវាអង្កលចិត្តទៅវាអង្កលកាន់តែចិត្តទៅនឹងសង្គ្រាមដែលអមបាននិយាយអមបានបង្ហាញអមជឿថាការវាយប្រហាររបស់ប្រទេសអ៊ីស្រាអែលទៅលើទីតាំងកងទ័ពឆ្មាំបដិវត្តរបស់ប្រទេសរបស់អ៊ីរ៉ង់នៅក្នុងប្រទេសសេរីនឹងឯងដែលគេមកជួយវាយប្រធានាធិបតីបង្ក្រាបរាជរបស់ខ្លួននៅក្នុងប្រទេសសេរីនឹងឯងហើយប្រទេសអ៊ីរ៉ង់កងទ័ពមូលដ្ឋានទ័ពប្រទេសអ៊ីរ៉ង់ឬក៏មូលដ្ឋានចារកម្មផ្សេងៗដែលគេបោះទីតាំងនៅប្រទេសសេរីនឹងឯងគោលបំណងរបស់គេនឹងគឺធ្វើដំណើរមកផ្គត់ផ្គង់អាវុធយុទ្ធភណ្ឌដល់ពពួកកងទ័ព Hezbollah និកាយឈៀនៅក្នុងប្រទេសលេបាណននឹងទឹះដៅឈ្មោះរបស់គេនឹងគឺដើម្បីរំលាយចោលប្រទេសអ៊ីស្រាអែលណាជារឿងជាទឹះដៅដែលច្បាស់លាស់របស់គេធ្វើដំណើរទៅអញ្ចឹងវាប្រកាសអញ្ចឹងមែនហើយអ៊ំឆែកឡើងវិញទៀតនៅអ៊ំឆែកឡើងវិញទៀតនៅរឿងអ៊ីរ៉ង់ហើយនិងអ៊ីស្រាអែលហ្នឹងបងប្អូនអ៊ំពឹកមីងអ៊ំឆៃឡើងវិញទៀតហ្នឹងអ៊ំរឹតភ្ញាក់ទៅទៀតថាតាមពិតណាបងប្អូនប្រទេសអ៊ីរ៉ង់ជាប្រទេសដែលទទួលស្គាល់ប្រទេសអ៊ីស្រាអែលមានស្ថានទូតមានផ្លាស់ប្ដូរទូតជាមួយនឹងគ្នាជាមួយប្រទេសអ៊ីស្រាអែលហ្នឹងគឺនៅមុនពេលបដិវត្តសាសនាដែលអ៊ីរ៉ង់ខ្លាយទៅជាសាធារណរដ្ឋណាអ៊ីស្លាមនឹងក្រោយឆ្នាំ1979ហ្នឹងណាហេតុដូច្នេះណាអត់យូរប្រមាណទេបងប្អូន79យើងថា80វិញ20 38 39ឆ្នាំណាគឺទឹកតែបដូរនៅពេលហ្នឹងឯងគឺបដូរក្រោយពេលដែលបដិវត្តសាសនានឹងឯងហួយបព្វវត្តសាសនាអាចចំណុចនឹងឯងដែលអ៊ំបាននិយាយបញ្ជាក់ទៀតថាអត់មានរឿងអីជាមួយនឹងគ្នាសោះក៏ប៉ុន្តែចង់សម្លាប់អ៊ីស្រាអែលចោលដោយសារតែហែងមិនមែនជាអ៊ីស្លាមដោយអញហើយអាចចំណុចសម្លាប់អ៊ីស្រាអែលនឹងគឺដើម្បីឲ្យប្រទេសអ៊ីរ៉ង់នឹងលិចមុខលិចមាត់คลายទៅជាអ្នកដែលដឹកនាំអ្នកកាន់សាសនាអ៊ីស្លាមពីព្រោះគេចង់បង្ហាញឲ្យឃើញថាអាកញ្ញាអ៊ីស្រាអែលនឹងតូចមួយសោះអត់អាណាសម្លាប់វាបានទេប្រទេសជាច្រើនដែលខំប្រឹងសម្លាប់វាខំប្រឹងសម្លាប់អ៊ីស្រាអែលនឹងតាំងពីពេលដែលគាត់បានប្រកាសឯករាជ្យណាបងប្អូនពេលដែលគាត់បានប្រកាសបង្កើតប្រទេសអ៊ីស្រាអែលឡើងវិញនៅឆ្នាំ1948ហ្នឹងកងទ័ពអារ៉ាប់វាយភ្លាមបងប្អូនមានកងទ័ពយ៉រដាំងកងទ័ពសៀរីកងទ័ពអ៊ីរ៉ាក់កងទ័ពយេម៉ែនកងទ័ពសាអូឌីកងទ័ពអេស៊ីបទៀតបងប្អូនវាយទៅណែប្រទេសអ៊ីស្រាអែលភ្លាមភ្លាមតែម្ដងអូអាភ្លាមភ្លាមហ្នឹងអេស៊ីបអត់ទេបាទអេស៊ីបអត់ទេណែគេវាយទៅប្រទេសអ៊ីស្រាអែលព្រៀមព្រៀមតែម្ដងហើយនៅដំណើរការនៃវាយនឹងឯងគេបានប្រកាសហើយជញ្ជូនបងប្អូនគេបានប្រកាសហើយជញ្ជូនជនជាតិអារ៉ាប់ប៉ាឡេស្ទីនជនជាតិអារ៉ាប់ត
tam bất về chuyện chuyện Ả Rập nè các bạn đại dương khỏi mà cái trang sầm đau ở chỗ bán cái hào thả Ả Rập Palestine đâu tam bất về chuyện chuyện Ả Rập cho sát bà phốt cái bàn trình chun tranh bị đầm bon nâu khăn ông xe cờ vắt để ông ca sạp chỉ chiến nâng bàn cú huyết Priêng hai, cú việc priêng nâng cứ priêng đâm bay bằng cát bởi tế pi nâu khu nông đâm bắn nâng kê hào ta đâm bắn đè kê hào ta UN mandate nâng cứ đâm bắn đè ông ca sạp chế chiến nâng bàn trọc côl ai bởi tế ông lê nâng anh thay rập xa nè căn cắp bắn đỏ xoăn đâm bắn nâng anh cứ kroi pê đè nè chắc phục ổn tâm mong nâng bàn rồi liêng bắt đỏ hai nơi chân nằm mà bàn bồn rồi đập bồn thì mùi nâng cái bàn rồi liêng chắc phục ổn tâm mong hai nâng đoàn chẳng tất đầm bàn nâng cứ sắp tới chế đầm bàn để tùm nế về ọt miền nâu cọm nâng hà tế bà tế ổng lê để chế con tọp chắc phục nâng ấy có căn cắp ở nâng anh chân căn cắp ở nâng anh chân nâng rồi hốt một tôl ឆ្នាំ1948ដោយសារ7សារ7៣នៅពេលដែលប្រទេសអ៊ីស្រាអែលប្រកាសឯករាជ្យនឹងត្រូវបានប្រទេសយ៉ូដាំងនៅខាងកើតនឹងប្រទេសស៊ីរីនៅខាងកើតខាងជើងប្រទេសអ៊ីរ៉ាក់តាំងពីប្រទេសអ៊ីរ៉ាក់មកនឹងឯងវាជាប់នឹងយ៉ូដាំងនឹងប្រទេសសាអូឌីបើបងច្បាស់ណាស់គេទេសាអូឌីហើយនឹងប្រទេសយេម៉ែន សាអូឌីនិងយេម៉ែននឹងឯងជាជាពពួកប្រទេសដែលសាសនាខ្លាំងៗណាស់ដល់ចឹងទៅគេវាយអ៊ីស្រាអែលប្រោតតែម្ដងពីព្រោះគេមិនព្រមទទួលស្គាល់ឲ្យបង្កើតទេសូមជម្រាបបញ្ជាក់ថាអង្គការសហប្រជាជាតិបានស្នើបង្កើតប្រទេសពីរក្រៃនឹងឯងបង្កើតប្រទេសពីរគឺប្រទេសណែអ៊ីស្រាអែល ហើយនឹងប្រទេសគេហៅថាអារ៉ាប់ប៉ាឡេស្ទីននឹងឯងគេមិនមែនប្រទេសមួយទេប្រទេសយ៉ូដាំងគេមានហើយអូខេប្រទេសយ៉ូដាំងមានហើយឡើយចឹងគេប្រកាសពីរហ្នឹងចំណែកឯទីក្រុងយេរូសាឡឹមខាងកើតមិនមែនខាងឡៃទេទីក្រុងយេរូសាឡឹមខាងកើតហ្នឹងគេអង្គការសហប្រជាជាតិសន្មតថាទុកឲ្យត្រួតត្រាបែប អន្តរជាតិគេហៅថាអង្គការអន្តរសាសនានឹងឯងត្រួតត្រាទីក្រុងយេរូសាឡឹមខាងកើតនឹងពីព្រោះទីក្រុងយេរូសាឡឹមខាងកើតនឹងមាននិកាយសាសនាបរមបុរាណណែខ្លាំងៗណាស់បងប្អូនមានយូសមានអ៊ីស្លាមមានអាមីនៀន មានអតដកណាអតដកណាពពុក្រិចមួយទៀតដោយសារតែសាសនាប្រកฤษទៅចាប់ដើមនឹងឯងមានដល់ទៅ3 4ណាខ្លាំងៗធំធំនៅកន្លែងនឹងដល់ហើយវាជាកន្លែងប្រវត្តិសាសន៍ខ្លាំងណាស់គេចាត់ទុកអានឹងគ្រប់គ្រងទៅដោយអង្គការអន្តរភាសានៅក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិក៏ប៉ុន្តែ គម្រោងការទាំងនោះឯងធ្វើមិនបានបាទគម្រោងការទាំងនោះឯងធ្វើមិនបានទេដោយសារតែអង្គការដោយសារតែអារ៉ាប់បានសម្រេចចិត្តដោយខ្លួនឯងទីមួយគឺមិនព្រមទទួលយកនៅដំណោះស្រាយរបស់សំណើអង្គការសហប្រជាជាតិដែលទើបនឹងបង្កើតឡើងនៅឆ្នាំ 1945ចុងឆ្នាំ 46ហ្នឹងអង្គការសហប្រជាជាតិក៏បានកើតមានឡើង គេស្នើចង់ហើយអារ៉ាប់នឹងមិនព្រមទទួលយកអាដំណោះស្រាយនឹងទេអានឹងរឿងនឹងអាមិនព្រមទទួលយកអាដំណោះស្រាយនឹងមិនត្រឹមតែប៉ុណ្្នឹងទេគេបានប្រកាសជញ្ជូនពពួកអារ៉ាប់ដែលនៅក្នុងរបងគម្រោងបង្កើតប្រទេសអ៊ីស្រាអែលហ្នឹងនៅក្នុងរបងនឹងឯងប្រទេសអ៊ីស្រាអែលមិនមែនថាដេញពួកនឹងចេញទេនៅក្នុងគម្រោងនោះពពួកនឹងឯងគេប្រឆេះថាឲ្យដើរចេញ គេនឹងរំលាយអ៊ីស្រាអែលចោលមូលហេតុហ្នឹងបងប្អូនដែលបានបណ្ដាលឲ្យជនភៀសខ្លួនមកទល់សប្ដងថ្ងៃនេះដែលយើងឃើញនៅសល់ជនភៀសខ្លួនសប្ដងថ្ងៃនេះនៅរាប់លានទៀតបងប្អូនសល់ពីកាលនឹងឯង
ប្រហែលជា 5-6 សែនអីក៏មិនដឹងទេណាលេខវាអត់ច្បាស់លាស់ទេក៏ប៉ុន្តែពួកនឹងឯងបានបន្តទៅជាជនភៀសខ្លួនចិញ្ចឹមដោយអង្គការសហប្រជាជាតិដែលមានលុយអាមេរិកជាច្រើននៅក្នុងនោះឯងហើយគេយកអាលុយដែលចិញ្ចឹមនឹងឯងឲ្យពួកអារ៉ាប់ប៉ាឡេស្ទីនស៊ីអត់ស៊ីឃ្លានគេយកអាលុយនឹងឯងគឺអ្នកដែលគ្រប់គ្រងអារ៉ាប់ប៉ាឡេស្ទីននឹងឯងយកអាលុយនឹងឯងយកទៅទិញកាភ្លើងទិញកប់ដំសាវដើម្បីច្បាំងជាមួយអ៊ីស្រាអែលរហូតមកទល់ឥឡូវនេះ70ឆ្នាំហើយរឿងអស់នឹងទៅតែប្រធានាធិបតីឆ្នាំដែលមកកាន់អំណាចនេះទេដែលបានបង្កើតគឺកបំផុសបំផុលនយោបាយរបស់គាត់នឹងឯងដោយពពួកអារ៉ាប់គេងាកមកទទួលយកការពិតថាគ្រោះថ្នាក់របស់គេនឹងគឺប្រទេសអ៊ីរ៉ង់មិនមែនអ៊ីស្រាអែលទេអានយោបាយនឹងវាបដូរចង្ផងហើយណាហើយណាអឺនយោបាយគាំទ្រអ៊ីស្រាអែលរឹតតែមាំទាំឡើងដែលវាផ្ទុយ180ដឺក្រេពីនយោបាយរបស់ឧបមាបាបោកដែលធ្វើនយោបាយដូចជាជួយខាងអ្នកកាន់សាសនាអ៊ីស្លាមនឹងឯងឲ្យមានគ្រោះថ្នាក់ដល់ប្រទេសអ៊ីស្រាអែលរឹតតែខ្លាំងឡើងដោយហេតុនេះចង់និយាយថាការបាត់បែននយោបាយរបស់ប្រទេសអាមេរិកប្រសិនបើប្រធានាធិបតីឆ្នាំមិនកែប្រែនយោបាយអញ្ចឹងទេនៅតដែលនឹងក៏វាអត់អីក៏វាមិនទាន់ឃើញជាអីឃើញទេបាទអត់ទាន់ឃើញជាស្អីទេគ្រាន់តែថាប្រទេសអ៊ីរ៉ង់អង្កលមកគៀអ៊ីស្រាអែលកាន់តែខ្លាំងឡើងគ្រោះថ្នាក់ដល់អ៊ីស្រាអែលកាន់តែខ្លាំងឡើងចង់មិនចង់អ៊ីស្រាអែលត្រូវតែរើខ្លួនហើយត្រូវតែវាយតបតទៅវិញឬក៏វាយមុនដើម្បីការពារខ្លួនក៏ប៉ុន្តែនយោបាយរបស់អូបាម៉ានយោបាយរបស់អ្នកប្រធានាធិបតីឆ្នាំហ្នឹងបានបើកមុខឲ្យគេឃើញការពិតកាន់តែច្បាស់ណាស់ទៅទៀតនៅក្នុងរឿងតស៊ូរបស់ប្រទេសអ៊ីស្រាអែលហើយនឹងរឿងពុតត្បុតអាក្រក់របស់ប្រទេសអ៊ីរ៉ង់កាន់តែខ្លាំងឡើងបង្ហាញនៅឥរិយាបថកែប្រែរបស់ពពួកអារ៉ាប់មែនទែនដែលគេអត់ទទួលស្គាល់ជាសាធារណៈទេបាទបងគេអត់ទទួលស្គាល់ជានៅឡើយទេគ្រាន់តែថាកិច្ចការដែលគេប្រឆាំងនឹងប្រទេសអ៊ីរ៉ង់នឹងកាន់តែខ្លាំងឡើងខ្លាំងឡើងមិញអំបាននិយាយថាក្រោយពេលដែលប្រទេសអ៊ីស្រាអែលវាយប្រហារទៅលើទីតាំងមូលដ្ឋានទ័ពរបស់ឆ្មាំបដិវត្តអ៊ីរ៉ង់ជាច្រើនកន្លែងរាប់សិបកន្លែងនៅក្នុងប្រទេសសៀរីហ្នឹងអត់ទាន់ឃើញអ៊ីរ៉ង់ឆ្លើយមិនទាន់ឃើញអ៊ីរ៉ង់ដូចថាបាញ់កជួយតវិញអីណានៅឡើយទេអំជឿថាមិនស្ងាត់ទេឬក៏គេជ្រើសរើសយកថ្ងៃនេះគឺថ្ងៃទី14នឹងគឺជាថ្ងៃដែលបុណ្យខួបគឺជាថ្ងៃដែលអ៊ីស្រាអែលប្រកាសឯករាជ្យនៅឆ្នាំ1948នឹងដែលអ្នកមុខអ្នកការមួយចំនួនទៅចូលរួមគ្នាធ្វើបុណ្យជុះហរិត្រារបស់អ៊ីស្រាអែលនៅទីក្រុងយេរូសាឡឹមដែលរាល់ឆ្នាំនឹងត្រូវបានព្រឹត្តិការណ៍ភេរវកម្មផ្សេងៗដែលគេរបស់ពពួកអារ៉ាប់ប៉ាឡេស្ទីននឹងគេបង្កើតមានឡើងហើយពពួកអត្តឃាតនឹងក៏កាន់តែខ្លាំងក្លាឡើងមិនដឹងជាអំសៀវសាច់ជួបប្រទេសអ៊ីស្រាអែលហើយនឹងសៀវសាច់ជួបណាកូនស្រីរបស់ណាលោកប្រធានាធិបតីឆ្នាំអ៊ីវ៉ាងកាហើយនឹងប្តីរបស់គាត់ណាជេរីឃូឈ្នឺនឹងឯងសៀវសាច់ជួសគាត់ណាបងប្អូនសៀវសាច់ជួសគាត់ណាអ៊ំជឿថាជាចំណុចដែលគេចំណាយមនុស្សបានទៅធ្វើអត្តឃាតណាដើម្បីសម្លាប់គាត់នឹងគឺច្បាស់ជាមានអំសង្ស័យថាមិនដឹងជាកើតមានឡើងរបៀបណាទេពីព្រោះ
ពីព្រោះវាព្រឹត្តិការណ៍ហ្នឹងវាធ្ងន់ធ្ងរណាស់បងប្អូនធ្ងន់ធ្ងរណាស់អូខេយ៉ាងណាក៏ដោយណាអង្គក្រាន់តែជម្រាបពីប្រវត្តិខ្លះខ្លះអញ្ចឹងដើម្បីជូនដល់ការកែប្រែនៅនឹងជាខ្លាំងហើយនឹងសេចក្តីប្រកាសរបស់កូរ៉េខាងជើងថានឹងធ្វើសកម្មភាពបង្ហាញដល់អ្នកការទូតដល់អ្នកកាសែតកូរ៉េខាងត្បូងហើយនឹងអ្នកកាសែតអន្តរជាតិរួមទាំងអ្នកកាសែតអាមេរិកផ្សេងៗដែលចង់ចូលទៅពិនិត្យមើលនៃសកម្មភាពប្រតិបត្តិការដើម្បីកំទេចចោលនៅទីតាំងនៃធ្វើការបន្ទុះអាវុធបរមាណូការសាកល្បងអាវុធបរមាណូរបស់ខ្លួននឹងឯងដើម្បីបង្ហាញអំពីឆន្ទៈល្អរបស់ខ្លួនដើម្បីធ្វើដំណើរទៅការជួបប្រជុំជាកម្ពូលរវាងលោកប្រធានាធិបតីគីមចុងអ៊ុននិងប្រធានាធិបតីដូណាល់ត្រាំនៅថ្ងៃទី12នៅទីក្រុងសិង្ហបុរីបងប្អូននៅប្រទេសសិង្ហបុរីទីក្រុងសិង្ហបុរីប្រទេសសិង្ហបុរីណែថ្ងៃទី12អូខេចំណុចនឹងអំជាសាច់ជួសថាហេដូចជាលឿននេះលឿនដោយអំថាហ្នឹងវាមានតែតកិច្ចក្បាលណាបានជាវាកែប្រែលឿនម្លងម្លងឬក៏ជាឆាកល្ខោនទៀតទេអេគួរឲ្យពិបាកចិត្តដល់អំពិបាកចិត្តដល់ក៏ប៉ុន្តែខំប្រឹងប្រាប់ខ្លួនឯងឲ្យមានសុទ្ធិធិនិយមទទួលយកអាហ្នឹងទៅចោះទទួលយកថាអញ្ចឹងទៅចោះអូខេដោយហេតុនេះស្អែកនេះអំនឹងធ្វើរឿងណែសំណួររបស់លីឆាយដែលចង់ឲ្យអំនិយាយអំពីរឿងប្រែជីក្រានៅចុងចកេះមែនចុងចកេះនៅចុងពោចរបស់ប្រទេសថៃដែលថាចិននឹងបានទទួលកិច្ចព្រមព្រៀងធ្វើជីកប្រែជីកចម្ងាយដូចជាចម្ងាយ100ជាង100គីឡូម៉ែត្រចម្ងាយ100គីឡូម៉ែត្រហ្នឹងធ្វើប្រែជីកនឹងឯងណាអ៊ំនឹងនិយាយនៅថ្ងៃស្អែកនៅវគ្គទី1ហូចម៉ោងទី2អ៊ំរក្សាទុកដដែលម៉ោងទី2រក្សាទុកដដែលនៅរឿងសារាមនីនឹងឯងទៅទុកដដែលព្រោះចិត្តចប់ហើយមិនចង់កែប្រែនឹងទេក៏ប៉ុន្តែនៅម៉ោងទី2នេះអ៊ំមានប្រិមិត្តថ្មីមួយទៀតគឺលោកគួងឡាំតាមពិតនឹងឈ្មោះលឹមជីខេងលឹមជីខៀងនឹងលឹមជីខៀងនេះក៏ប៉ុន្តែគាត់ប្រវត្តិរបស់គាត់ដែលត្រូវជាសរសេរជាយួននឹងប្រវត្តិត្រូវណែធ្វើខ្លួនជាយួនដើម្បីណែទៅជំរំទូលដែរអូខេនៅក្នុងការសន្ទនាអមហៅថាការសន្ទនារបស់អមជាមួយនឹងគាត់នឹងចាប់ដើមពីម៉ោងទី2នេះទៅហើយដោយសារតែភាគនីមួយនីមួយនឹងអមអត់បាននិយាយមុនឲ្យវាវែងឆ្ងាយនឹងបងប្អូនអាចអត់ដឹងគ្រាន់តែចង់ជំរាបចឹងពីព្រោះវាវែងណាពីព្រោះវាមានដល់ទៅ4វគ្គឯណោះមិនដឹងជាតនៅថ្ងៃតាណាទៀតទេគ្រាន់តែដល់ថាថ្ងៃស្អែកនឹងដឹងថាអត់ហើយតែម៉ោងទី2នេះអមចាប់ផ្ដើមអានឹងដោយសារតែថ្ងៃច័ន្ទនិងថ្ងៃគៀអមច្រើនតែសោកចូលនៅការសន្ទនាជាមួយនឹងមិត្តភ័ក្ដិខ្មែរផ្សេងផ្សេងដែលអមជួបហើយបានធ្វើការសន្ទនានឹងបាទនេះជានាទីកបិតមកទេខ្មាំងសូមឲ្យសុខហើយសុបាយផងហើយក៏សូមធ្វើការគោរពដល់មាតាទាំងមាតារបស់ខ្លួនឯងទាំងមាតារបស់មនុស្សលោកនៅលើពិភពលោកទាំងមូលជាពិសេសនៅស្រុកខ្មែរហ្នឹងហើយអំនិយាយថាទៅលើស្ត្រីតែម្ដងពីព្រោះយើងត្រូវចាត់ទុកស្ត្រីនឹងមើលទៅស្ត្រីថាជាមាតាព្រោះកាលណាអញ្ចឹងទៅយើងនឹងនឹកឃើញដល់មាតារបស់យើងណាបើសិនជាលើកដៃវាយនឹងបំពេញនឹងឯងក៏អាចឲ្យយើងនឹកឃើញរឿងហ្នឹងឬក៏ចង់ចាប់ចង់បញ្ឆោត
យកនាងយកទៅលក់យកទៅដូរអីផ្សេងផ្សេងហ្នឹងនឹងធ្វើឲ្យយើងនឹកឃើញពីរឿងហ្នឹងនាងគឺជាមាតាហើយដូចជាម៉ែរបស់យើងដូចគ្នាចឹងដែរអាចចិត្តកំណត់ខុសគ្នាក៏ប៉ុន្តែមានលទ្ធផលខ្លាំងខ្លាណាស់ប្រសិនបើនៅប្រទេសដែលមានមេត្តានឹងល្អហើយអ៊ំសង្ស័យអាហ្នឹងសង្ស័យថាវប្បធម៌របស់ជនជាតិ Jewish ដែលមេត្តាជាធំហ្នឹងដែលមេត្តាជាធំហ្នឹងវាបង្កើតឲ្យមានវប្បធម៌យ៉ាងម៉េចមិនដឹងទេដែលថាប្រទេសនឹងបាត់ដល់ទៅ2000ឆ្នាំហើយនៅតែកកើតជាប្រទេសឡើងវិញបានទៀតនេះបាទសូមបញ្ចប់តែប៉ុណ្្នឹងបាទ